Paris plot chanyaknong league. Grom Paris ban prokut chanyaknong day clun and janku up nyep alkrom twee chung robot grom monaco knong latapol piton and sona knong. Grop can lick on. So finet the off. Gujinet rock rob al bak chati mui a grom monaco nuniti ti pramui canad al sakapi. Maripan kuchini bun time crop tipi, bun topi and the hurrira. Tot chanyman like pi mukti. Nakanong ka prokut nipong day Paris. Mean oka so jump gold out the mui chin coat. Latapol parachini ban for oi Paris. Bun tocho no. Jamnatan. ទី 3 នៅក្នុងតារាងលីកអងក្រុមនេះមានរបស់បារាំងមួយនេះទៅតែយកឈ្នះទៅលើក្រុម Barcelona ក្រៅទឹកដី1-4តែប៉ុណ្ណោះនៅក្នុងពានឆាមពីនស្លីកក៏ប៉ុន្តែបែរជាមកផ្លត់ចាញ់នៅក្នុងលីករបស់ខ្លួនទៅវិញ លីងហ្គាតលេងបាន4ប្រកួតជួយរកគ្រាប់បាល់បាន4គ្រាប់ខ្សែបំរាប់ប្រយុទ្ធចាសេលីហ្គាតរកគ្រាប់បាល់ជួយឲ្យវេស្តហាមយកឈ្នះទៅលើក្រុមស្ពើពីទល់នឹង1-0នៅចំណាត់ថ្នាក់ទី4នៃតារាងក្របខ័ណ្ឌព្រីមៀរលីកនៅក្នុងការប្រកួតក្រុមម្ចាស់ផ្ទះវេស្តហាមយូណៃតិដរកបានពីរគ្រាប់មុនជាប់គ្នាដោយកីឡាករអាន់តូនីញ៉ូនិងចាសេលីហ្គាតហើយនេះគឺជាគ្រាប់បាល់ទី3នៅក្នុងការបង្ហាញខ្លួន4ប្រកួតរបស់ចាសេលីហ
League ដែលមានគម្លាតប្រាំបួនពិន្ទុពីក្រុមស្ប៊ើដែលកំពុងឈរនៅលេខរៀងទី9នាយីអំពីចាសេលីងការ្ដបច្ចុប្បន្នគេបង្ហាញទម្រង់លេងដល់អស់មែនទែនហើយបន្ទាប់ពីប្រកួតនេះគេបានបង្ហើបឲ្យដឹងថាគេនឹងបន្តលេងនៅវេស្តហែមយូណៃតេដព្រោះគ្រប់ការប្រកួតដែលគេលេងគឺតែងតែមានស្នាមញញឹមជានិច្ចខណៈដែលបច្ចុប្បន្នគេបង្ហាញខ្លួនបានបួនប្រកួតរកបានបីគ្រាប់និងអាស៊ីសបានមួយគ្រាប់ រៀលម៉ាឌ្រីតត្រូវតែបង្ខំចិត្តលក់កីឡាករស្ថានភាពតេតិនតឹងកិច្ចសន្យារបស់សេជីអូរ៉ាម៉ូសបានធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅឯរៀលម៉ាឌ្រីតក្នុងរយៈពេលប៉ុន្មានសប្តាហ៍កន្លងទៅនិងប៉ុន្មានខែចុងក្រោយនេះក៏ប៉ុន្តែក្លឹបក៏មានហានិភ័យបាត់បង់ខ្សែការពារសំខាន់ម្នាក់ទៀតផងដែរកេតព្រមព្រៀងរបស់កីឡាកររ៉ាហ្វែលវ៉ារ៉ាន់នៅឯទឹកដីសាន់ទីហ្គោនឹងដំណើរការរហូតដល់ខែមិថុន
ពេលនេះនឹងរដូវកាលដោះដូរកីឡាកររដូវក្តៅអាទិភាពរបស់ក្លឹបនៅតែបញ្ចប់បញ្ចូលគាត់ឲ្យនៅលេងដដែលវ៉ារ៉ាន់នឹងមានអាយុ25ឆ្នាំនៅក្នុងរដូវក្តៅនេះដែលមានន័យថាគាត់ស្ថិតនៅក្នុងឆ្នាំដ៏ល្អបំផុតនៃអាជីពរបស់គាត់នោះហើយទើបធ្វើឲ្យគាត់ក្លាយជាកីឡាករដែលស្វែងរកការចាប់អារម្មណ៍បំផុតនៅក្នុងតំណែងរបស់គាត់នៅលើទីផ្សារយោងទៅតាមTransfermarkt ខ្សែការពារកណ្ដាលរូបនេះមានតម្លៃនៅក្នុងទីផ្សារចំ
ងឃើញគ្រូបង្វឹកម្នាក់ទៀតមកជំនួសតំណែងរបស់លោកជេសេម៉ារីញ៉ូលោកព្រេដានរូចឺស្ថិតនៅក្នុងបេក្ខភាពជួរមុខនៅក្នុងការជំនួសតំណែងរបស់លោកជេសេម៉ារីញ៉ូនៅឯក្រុមថតថ្នាក់ហតស្ប៉ឺនេះបើយោងទៅតាមរបាយការណ៍ពី Football Insider អ្នកចាត់ការទូទៅជេសេម៉ារីញ៉ូប្រឈមនឹងការបាត់បង់តំណែងក្រោយដឹកនាំស្ប៉ឺទទួលបានលទ្ធផលមិនសូវជាល្អនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកហើយថ្មីថ្មីនេះគេក៏បានបរាជ័យក្រុមថ្មីជើងរបស់ក្រុម West Ham United ក្នុងលទ្ធផល 2-1 អ្នកចាត់ការទូទៅក្លឹប Leicester ទទួលបានការពេញចិត្តពេញខ្លាំងពីសំណាក់នាយកប្រតិបត្តិក្លឹបរបស់មន់ខ្នៃមាស Tottenham Hotspur លោក Daniel Levy ដែលធ្លាប់ចង់បានលោករ៉ូចឺមកដឹកនាំក្រុមតាំងពី9ឆ្នាំមុនប្រភពស្និទ្ធស្នាលរបស់ Spurs បានបង្ហើបប្រាប់ទៅកាន់ Football Insider ថាលោករ៉ូចឺគឺជាជម្រើសដែលលោក Levy ចង់បានមកជំនួសតំណែងរបស់លោក Harry Redknapp មុនពេលដែលបណ្ដេញអតីតអ្នកចាត់ការទូទៅរូបនេះកាលពីឆ្នាំ2012ហើយកាលនោះលោករ៉ូចឺគិតនឹងមកដឹកនាំ Spurs ទៅហើយក៏ប៉ុន្តែ Liverpool បានដាក់សំណើផ្លូវការមុនទៅគ្រូបង្វឹកជាតិអេកឡង់រូបនេះសម្រាប់ចាត់ទៅដឹកនាំនៅទឹកដី Anfield វិញដោយជំនួសតំណែងលោក Kenny Dalglish កីឡាករ Man City មួយចំនួននឹងត្រូវចាកចេញលោក Pep Guardiola បានលើកឡើងថារាល់កីឡាករទាំងអស់របស់ក្រុម Manchester City សាកសមនឹងស្នាក់នៅទីនេះច្រើនឆ្នាំទៅមុខទៀតក៏ប៉ុន្តែលោកបានទទួលស្គាល់ថាកីឡាករខ្លះក្នុងចំណោមពួកគេនឹងចាកចេញនៅក្នុងរដូវក្តៅខាងមុខនេះក្រុម Mikhail បានធ្វើដំណើរទៅប្រកួតតទល់ជាមួយនឹងក្រុម Arsenal នៅក្នុងក្របខ័ណ្ឌ Premier League ដោយយកឈ្នះ 1-0 ដែលជាការសុទ្ធបញ្ចូលទីដោយកីឡាករ Raheem Sterling បន្ថែមលើកំណត់ត្រាឈ្នះចាស់ដែលមាន17លើកជាប់គ្នានៅក្នុងក្របការប្រកួតទាំងអស់
Rương pi ba đại lục Pep Guardiola trở đọt sai nô cư cá đọt đô kê la co khăn rồi đợt đại khang một nét đam bay. Bọn rương crom rồi bỏ lục bằng tọp hơi. Lục ban đi dây pi à nà cốt rồi bỏ kê la co mùi chùm nuôn phong đại tha. Ở vậy để khi nhóm chi chuyện nô cư kê la co tình ọt xa xóm nâng rùm rùa nơi tì nê tràn chân nắm to tầm một tiệt. Còn nập hiếp đại phụ kê miên cử ọt chá khăn nà. Khi miên ở vậy ai bỏ cách bàn lời có bần tay pi mùi chân nắm tơ mùi chân nắm. Sthàn nập hiếp cư miên ca bè plu lùa plu kê la co khla tự tuôn bán. Đầm nay rồi bỏ khluôn hai kê la co khla tiệt có mân tự tuôn dọc bàn. Vì em mình mên dây âm pi con nập hiếp kê la mùi mốc nụ tê. Tại vì cư tự tuôn dọc thá. Bê khla nế mình ai cho lên hai nếu khả nạ nê kê la co khla trời tài trả chênh. អូឡេកេណេសូឈៀថានឹងធ្វើឲ្យកើតមានឡើងនៅរឿងភ្នាក់ផ្អើលអ្នកចាត់ការទូទៅលោកអូឡេកេណេសូឈៀបាននិយាយថាម៉ែនឆេស្ទើយូណៃតេដត្រូវតែបន្តឈរដើម្បីប្រជែងពីអានព្រោះរឿងចម្លែកភ្នាក់ផ្អើលអាចនឹងកើតមាននៅក្នុងពិភពបាល់ទាត់បន្ទាប់ពីម៉ែនឆេស្ទើយូណៃតេដយកឈ្នះទៅលើញូកាសលយូណៃតេដក្នុងលទ្ធផលបីទល់នឹងមួយដែលជាការរកក្របាល់របស់រ៉ាហ្វតដែលនិយាយជេមស៍និងប្រូណូហ្វណាន់ដេសជ័យជំនះនេះបីសាច់ក្
ងក្រោយប៉ុន្តែលោកអូលីកានីសុខជាមិនទាន់បោះបង់ក្តីសង្ឃឹមនៅក្នុងការប្រជែងពានឡើយលោកសុខជាបាននិយាយថាលោកមិនដែលនិយាយថាចប់នៅពេលដែលអ្វីមួយមិនទាន់បញ្ចប់នោះទេមានគម្រោងរបស់ក្រុមជាច្រើនហើយដែលបន្តតស៊ូប្រឹងប្រែងធ្វើការងាររបស់ពួកគេឲ្យគ្រប់យ៉ាងអាចកើតមានឡើងគ្រប់ពេលដែល Manchester United ទទួលបាន3ពិន្ទុមានន័យថាក្រុមបានបំពេញការងាររួចរាល់មានរឿងភ្ញាក់ផ្អើលជាច្រើនដែលតែងតែកើតឡើងនៅក្នុងពិភពបាល់ទាត់បាសេឡូណាមិនគួរណាលេងមិនឈ្នះការប្រកួតឡើយក្រុមនេះមានបនបាសេឡូណាលេងបានត្រឹមតែស្មើជាមួយនឹងក្រុមកាឌីសក្នុងលទ្ធផល1ទល់នឹង1តែប៉ុណ្ណោះសម្រាប់ការប្រកួតក្របខ័ណ្ឌឡាលីហ្គានៅក្នុងលីកអេស្ប៉ាញខ្សែប្រយុទ្ធលីអណែលម៉ាស៊ីរកគ្រាប់បាល់បានមួយគ្រាប់នៅនាទីទី32ដោយបាល់ពេញនឹងទីក៏ប៉ុន្តែពួកគេមិនអាចរក្សាលទ្ធផលឈ្នះបាននោះទេពលគឺនៅនាទីទី89អាឡេសក៏ទទួលបានបាល់ពេញនឹងទីមួយគ្រាប់វិញដើម្បីយកស្មើតែម្ដងចប់ការប្រកួតក្រុមទាំងពីរបានត្រឹមតែស្មើគ្នា1ទល់នឹង1តែប៉ុណ្ណោះលទ្ធផលត្រឹម1ទូនេះបានធ្វើឲ្យលោក Ronaldinho Coman ដែលជាអ្នកចាត់ការទូទៅក្រុម FC Barcelona មិនសប្បាយចិត្តនោះទេលោកបាននិយាយថាក្រុមនេះមានបនគួរតែឈ្នះការប្រកួតបែបនេះមិនសមណាលេងបានត្រឹមតែស្មើគ្នាឡើយបានត្រឹមមួយពិន្ទុគឺជារឿងមិនល្អឡើយព្រោះក្រុមត្រូវការពិន្ទុដើម្បីប្រជែងជាមួយនឹងក្រុមកំពូលតារាង Atletico Madrid និង Real Madrid ម្ដាយរបស់ Ronaldinho ស្លាប់ដោយសារ COVID-19 លោកស្រី Duna Miguelina ដែលត្រូវជាម្ដាយបង្កើតរបស់ Ronaldinho បានទទួលមរណភាពហើយនៅក្នុងវ័យ71ឆ្នាំហើយមូលហេតុនៃការស្លាប់របស់លោកស្រីគឺដោយសារតែជំងឺ COVID-19 អតីតវីរៈបុរសរបស់ប្រទេសប្រេស៊ីលរូបនេះបានប្រកាសជាសាធារណៈអំពីស្ថានភាពជំងឺម្ដាយរបស់គាត់កាលពីថ្ងៃទី21ធ្នូកន្លងទៅដោយក្នុងនោះលោកបានសរសេរនៅលើបណ្ដាញសង្គម Twitter ថាញាជូនមិត្តទាំងអស់ជាទីរាប់អានម្ដាយរបស់ខ្ញុំបានឆ្លងជំងឺ COVID-19នៅពេលដែលពួកយើងបានដឹងថាគាត់ឆ្លងជំងឺនេះភ្លាមពួកយើងក៏បានយកគាត់ទៅព្យាបាលភ្លាមៗផងដែរគាត់ត្រូវបានមើលថែនិងយកចិត្តទុកដាក់មែនទែនពីសំណាក់ក្រុមគ្រូពេទ្យខ្ញុំពិតជាសូមថ្លែងអំណរគុណខ្លាំងណាស់សម្រាប់ការមើលថែកន្លងមកហើយខ្ញុំក៏សូមអធិដ្ឋានឲ្យព្រះប្រទានពរឲ្យអ្នកទទួលបាននូវរឿងល្អហើយនិងបានធម្មពលពេញលេញផងដែរបន្ទាប់ពីដាក់ឲ្យសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យមួយរយៈមកជាអកុសលលោកស្រីបានទទួលមរណភាពហើយកាលពីថ្ងៃសៅរ៍កន្លងទៅដោយសារតែមិនអាចទ្រាំទ្រនឹងការឆ្លងចំពោះរូបមួយនេះបានហើយក្នុងនោះដែរក្លឹបអាត្រីតិកូមីណេរ៉ូនិងក្លឹបអេស៊ីបាសេឡូណាក៏បានបង្ហោះសារចូលរួមរំលែកទុក្ខទាក់ទិនទៅនឹងដំណឹងនៃមរណភាពរបស់ម្ដាយកីឡាកររ៉ូណាល់ឌីញ៉ូផងដែរគួររំលឹកផងដែរថារ៉ូណាល់ឌីញ៉ូផ្ទាល់ក៏ធ្លាប់ឆ្លងកូវីដ19នេះផងដែរកាលពីខែតុលាឆ្នាំ2020កន្លងទៅក៏ប៉ុន្តែពេលនេះលោកបានជាសះស្បើយហើយរវាង Dean Henderson និង David De Gea នឹងមានម្នាក់ចាក់ចេញពីក្រុម Man U តាមសេចក្តីរាយការណ៍ចុងក្រោយមួយបានបង្ហាញឲ្យដឹងថាក្រុមបីសាច់ក្រហម Manchester United នឹងលើកចេញកីឡាករ David De Gea ឬ Dean Henderson នៅពេលទីផ្សារដោះដូរកីឡាករនេះដឹកដៅបើកឡើងវិញនៅពេលខាងមុខនេះជាក់ស្ដែងអ្នកចាំទីទាំងពីររូបនេះបានចូលលេងសម្រាប់ក្រុម Man U នៅក្នុងរដូវកាលនេះដោយ David De Gea បានបង្ហាញខ្លួនចំនួន22លើកនៅក្នុងលីកកំពូលអង់គ្លេសខណៈដែល Dean Henderson បានបង្ហាញត្រឹមតែ5ដងតែប៉ុណ្ណោះហើយយ៉ាងណាមិញយោងទៅតាមកាសែត The Sun បានអះអាងថាការប្រកួតប្រជែងគ្នារវាង
ងឌីនហែនដេសិននិងឌីវីតឌីហ្គាសម្រាប់ឱកាសលេងបានខ្លាចជាបញ្ហាខណៈដែលក្រុមមែនយូបច្ចុប្បន្នកំពុងពិចារណាឲ្យនរណាម្នាក់នៅក្នុងចំណោមពួកគេឲ្យចាក់ចេញទាំងលក្ខខណ្ឌខ្ចីជើងនិងជាអចិន្ត្រៃយ៍គួររំលឹកផងថាឌីហ្គាបង្ហាញខ្លួនបានជាង400ប្រគួតសម្រាប់ក្រុមបៃសាច់ក្រហមនៅក្នុងរយៈពេលជិត1ទសវត្សនៅឯក្លាបក៏ប៉ុន្តែទោះជាយ៉ាងណាគេធ្វើឲ្យមានកំហុសធំៗជាច្រើនលើកច្រើនសារនៅក្នុងរយៈពេលប៉ុន្មានឆ្នាំថ្មីៗចុងក្រោយនេះរួមទាំងកំហុសពេលប្រគួតទល់ជាមួយនឹងក្រុមអេវ៉ាតុនកាលពីដើមខែកន្លងទៅដោយបណ្ដោយឲ្យកីឡាករដូមីនីកខាលវើតលូវីនអាចរកក្របាល់តាមស្មើវិញនៅម៉ោងបន្ថែមដែលឡែកសម្រាប់ឌីនហែនដឺសិនដែលបានមកកាន់ទឹកដីអ៊ុលត្រាហ្វອດវិញក្រោយបញ្ចប់លក្ខខណ្ឌខ្ចីជើងដល់លេចធ្លោជាមួយនឹងក្រុមសេហ្វីលយូណៃតេដបានបដិញ្ញាចាត់ថាគេព្យាយាមបង្ហាញឲ្យអស់ពីសមត្ថភាពដើម្បីជាប់ជម្រើសដំបូងរបស់លោកអូលីកានីសូខៀហើយជាពិសេសដើម្បីទទួលបានឱកាសលេងនៅក្នុងក្រុមជម្រើសជាតិអង់គ្លេសផងដែរហើយមិនតែប៉ុណ្ណោះនៅក្នុងកិច្ចប្រជុំរបស់ថ្នាក់ដឹកនាំរបស់ក្រុមនាពេលថ្មីៗនេះ Henderson ត្រូវបានគេរាយការណ៍ថាមានតែរូបគេនិងឌីហ្គាតែប៉ុណ្ណោះដែលនឹងត្រូវសម្រាប់ថាអ្នកណាអាចស្នាក់នៅបន្តនៅក្នុងក្រុមមែនយូតទៅទៀតនៅក្នុងរដូវកាលក្រោយគួររំលឹកផងថាកិច្ចសន្យារបស់ David De Gea នឹងត្រូវបញ្ចប់រហូតដល់រដូវក្តៅឆ្នាំ2023ខណៈដែល Dean Henderson នៅសល់ជាង4ឆ្នាំទៀតលើកិច្ចសន្យាបច្ចុប្បន្នរបស់គេនៅឯទឹកដី Old Trafford